អនុញ្ញាតគ្រប់ជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីទាំងអស់គ្នាបងប្អូនបាទហើយយប់នេះមកវិនិយោគបាល់ទាត់ទាំងអស់គ្នាទៀតហើយបងប្អូនបាទ admin មានពីរគូមកចែកជូនបងប្អូនលេងកម្សាន្តទាំងអស់គ្នាក្នុងការប្រកួតបាល់ទាត់នារីផងដែរបងប្អូនបាទគឺ UEFA Women Champion League ដែរបងប្អូនបាទដឹងតែគូកក្រាក់កក្រាក់ admin សុំលើកយកតែពីរគូទេមកចែកជូនបងប្អូនលេងកម្សាន្តទាំងអស់គ្នាក្នុងការប្រកួតនៅរាត្រីនេះផងដែរបងប្អូនដល់បាល់ទាត់នារីបាទអាសនលកំភ្លើងធំត្រូវប៉ះគ្នាជាមួយអត្តរាជសរៀលម៉ាឌ្រីតបាទគឺបាល់ Women ផងដែរបងប្អូនបាទគូទី2គូទី2 Paris FC ត្រូវប៉ះគ្នាជាមួយនឹង Benfica ដឹងតែកក្រាក្នុងការប្រកួតនៅរាត្រីនេះហើយទាំងអស់គ្នាបងប្អូនបាទតើមុននឹង admin ឲ្យតម្រុយគូបាល់សូមណែនាំបងប្អូនលេងនៅក្នុងក្រុមបងបាល់របស់ admin មាន link Telegram មួយបងប្អូនអាចចូលទៅលេងដោយសេរីតែម្ដងបងប្អូនបាទតោះកុំភ្លេចចុច link ឬក៏ follow admin មួយផងបងប្អូនបាទហើយគូបាល់នៅក្នុងរាត្រីនេះ admin គូទី1 admin សូមឲ្យបងប្អូនលេងនៅក្នុងការប្រកួតបាទគឺអាសនលកំភ្លើងធំហើយបងប្អូនបាទឬក៏ over តែផងដែរបាទហើយគូទី2ឲ្យលេងទៅខាង Benfica Benfica ក៏មានភាគរយឈ្នះច្រើនក្នុងការប្រកួតនៅរាត្រីនេះផងដែរបងប្អូនបាទបើនិយាយបើនិយាយពី Arsenal មានលេខរៀងទីបាទ11មានតែ3ពិន្ទុក្នុងដៃទេបាទ Real Madrid មានទៅដល់7ពិន្ទុក្នុងការប្រកួតនៅរាត្រីនេះបាទគូនេះ admin ទោះជា Real Madrid មានគ្រាប់បាល់មានពិន្ទុច្រើនមែនប៉ុន្តែ admin ឲ្យបងប្អូនបាទលេងបាទខាងអាសនលហើយបាទដឹងតែមានភាគរយឈ្នះច្រើនបាទដឹងថាអាសនលក៏ចង់បានពិន្ទុដើម្បីឡើងទៅវគ្គបន្តទៀតបាទផងដែរបងប្អូនបាទក្នុងការប្រកួតនេះហើយ Benfica ក៏ល្អបងប្អូនជ្រើសរើស Benfica admin ឲ្យបងប្អូនលេង Benfica បាទ over ក៏បានវាយក៏បានដែរបាទតោះអរគុណច្រើនសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយដែរបាទអរគុណ។